ថ្ងៃណាមួយប្រសិនបើចូលឈ្លានពានទឹកដីគេសម្រាប់ឪពុកម្ដាយយើងតើកូនមានកំហឹងអត់នៅពេលដែលកូនមានកំហឹងហើយនៅពេលដែលកូនអត់ចេះអីសោះតើកូនទៅតតាំងជាមួយគេធ្វើម៉េចសួស្ដីកូនបាទលោកគ្រូសួរកូនរឿងមួយក្រោយពីលោកគ្រូបានមើលបរិយាក្រមនសរកមលេខ05 26/0008ចុះថ្ងៃទី23ខែឧសភាឆ្នាំ2026តើតើនឹងកតាបកិច្ចធ្វើយោធាកូនយល់ស្គាល់ពាក្យយោធាអត់ធ្វើទៅហ៊ានមែនទេអូខេអញ្ចឹងកូនចាប់ពីអាយុ18ឆ្នាំរហូតដល់25ឆ្នាំអញ្ចឹងកូនមានការងារមួយដែលត្រូវបំពេញគឺកតាបកិច្ចយោធាអញ្ចឹងណាហើយមែនតើទៅពួកកូនស្រីនេះកតាបកិច្ចយោធាគឺធ្វើតាមរយៈការស្ម័គ្រចិត្តណាកូនណាបាទអញ្ចឹងនៅពេលដែលកូនអាយុដល់18ឬក៏25ឆ្នាំណាពួកកូនស្ម័គ្រចិត្តចូលរួមធ្វើយោធាដល់អត់កូនស្ម័គ្រចិត្តអូខេព្រោះថាការស្ម័គ្រចិត្តធ្វើចូលបម្រើឬក៏ស្ម័គ្រចិត្តបំពេញកតាបកិច្ចយោធានេះលោកគ្រូគិតថាជារឿងល្អចូលរួមការពារជាតិរបស់យើងមែនទេកូនចូលរួមការពារមាតុភូមិរបស់យើងចូលរួមអភិវឌ្ឍប្រទេសជាតិរបស់យើងចូលរួមពង្រឹងបង្កើតធនធានមនុស្សផ្នែកកងយុទ្ធពលខេមរៈភូមិន្ទហើយលើពីនេះទៅទៀតយើងចង់មិនចង់ក៏ដោយថ្ងៃណាមួយយើងត្រូវចូលរួមការពារជាតិរបស់យើងទឹកដីរបស់យើងមែនទេអញ្ចឹងអាហ្នឹងវាជារឿងធំរឿងទឹកដីរបស់យើងរឿងធំជាងគេបំផុតរឿងឪពុកម្ដាយយើងស្លាប់ខ្លួនយើងស្លាប់មិនមែនជារឿងធំទេណាតែបើសិនជាយើងបាត់បង់ទឹកដីយើងឪពុកម្ដាយយើងខ្លួនយើងផ្ទាល់យើងអត់មានកន្លែងនៅទេមែនទេកូនអញ្ចឹងលោកគ្រូលើកទឹកចិត្តកូនស្រីបើសិនជាមានកាយសម្បទាធំដូចពួកកូនហ្នឹងចូលរួមធ្វើយោធាណាស្ម័គ្រចិត្តធ្វើយោធាចុះកូនឯងសាកថ្ងៃណាមួយប្រសិនបើចូលឈ្លានពានទឹកដីគេសម្រាប់ឪពុកម្ដាយយើងតើកូនមានកំហឹងអត់នៅពេលដែលកូនមានកំហឹងហើយនៅពេលដែលកូនអត់ចេះអីសោះតើកូនទៅតតាំងជាមួយគេធ្វើម៉េចមែនទេកូនអញ្ចឹងនៅពេលដែលកូនហាត់កតាបកិច្ចយោធាកូនឯងមានមូលដ្ឋានរឹងមាំនៅក្នុងការប្រយុទ្ធណាគេរៀនក្បួនច្បាប់ក្នុងការប្រយុទ្ធផ្សេងអញ្ចឹងមិនមែនមានន័យថាកូនឯងចូលធ្វើយោធាកូនឯងត្រូវតែធ្វើតបត្រូវតែទៅបាញ់នោះទេប៉ុន្តែយ៉ាងណាក៏វាពង្រឹងសមត្ថភាពរបស់យើងនៅថ្ងៃណាមួយដែលមានសកម្មភាពឬក៏បដកម្មនឹងកើតឡើងគឺពួកកូនចេះហើយស្រេចអញ្ចឹងណាបាទអញ្ចឹងកតាបកិច្ចយោធាលោកគ្រូលើកទឹកចិត្តឲ្យពួកយើងចូលរួមទាំងអស់គ្នាណាហើយជាមហាកិត្តិយសណាដែលពួកយើងបានចូលរួមកិច្ចការរបស់ប្រទេសជាតិរបស់យើងណាអញ្ចឹងដែលជារឿងធំជាងគេបំផុតតែបាត់ទឹកបាត់ដីហើយតួយើងមានប៉ុណ្ណាក៏ដោយយើងស្អាតប៉ុណ្ណាក៏ដោយក៏យើងអាចមានសេចក្តីសុខបានដែរបានទេណាអញ្ចឹងបើតាមពាក្យក្រមហ្នឹងគឺតម្រូវឲ្យពួកកូនចូលរួមដោយការស្ម័គ្រចិត្តសម្រាប់ស្រីប៉ុន្តែលោកគ្រូលើកទឹកចិត្តពេលដែលកូនដល់អាយុចូលធ្វើទៅណាស្ម័គ្រចិត្តធ្វើយោធារយៈពេល2ឆ្នាំហ្នឹងវាពង្រឹងអំពីសមត្ថភាពរបស់កូនផងណាកូនណាអូខេអរគុណច្រើន